សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងព្រៃក្រឡាភ្លើងនៅកាលសម័យមួយមាននារីម្នាក់ដែលមានឈ្មោះថាចន្ទធូជាមនុស្សកំព្រីកំព្រាគ្មានសាច់ញាតិសោះនោះឡើយនាងរស់នៅជាមួយប្តីរបស់នាងដែលមានឈ្មោះថាកាននៅក្នុងខ្ទមតូចមួយបាំងដោយកន្ទេលរយេរយាក់ប្រក់ដោយស្លឹកត្នោតនៅក្នុងភូមិនៅជាប់ជើងភ្នំមួយការរស់នៅរបស់នាងនិងប្តីរបស់នាងមិនសូវជាចុះសម្រុងនឹងគ្នាសោះឡើយដោយសារតែនាយកានដែលជាប្តីលួចលាក់មានស្រីថ្មីនៅក្នុងភូមិជាមួយគ្នានោះស្រីនោះមានឈ្មោះថាផល្លាដែលមានជីវភាពធូរធារជាងប្តីប្រពន្ធអ្នកទាំងពីរនេះណាស់ដោយសារតែឃើញចន្ទធូកំពុងតែមានផ្ទៃពោះចិត្តគ្រប់ខែនាងផល្លាក៏បានឆ្លៀតឱកាសលួងលោមនាយកានឲ្យលងតូតទុននឹងមົນស្នេហ៍មាយាស្ត្រីរបស់នាងហើយឆក់យកនាយកានទៅនៅជាមួយនាងដោយគ្មានខ្វល់ពីកម្មពីអ្វីសោះឡើយចំណែកឯនាយកានក៏រករឿងឆ្លោះប្រកែកជាមួយនឹងចន្ទធូដើម្បីយកលេះបោះបង់ទំនួលខុសត្រូវរបស់ខ្លួនដែលជាប្តីថាទៅលេងផ្ទះម្ដាយឈប់មកវិញហើយទុកឲ្យចន្ទធូនៅផ្ទះតែម្នាក់ឯងទាំងខ្លួនមានផ្ទៃពោះចិត្តគ្រប់ខែចន្ទធូរស់នៅតែម្នាក់ឯងនៅក្នុងខ្ទមដ៏កំសត់តូចចង្អៀតជាមួយនឹងកូនដែលនៅក្នុងផ្ទៃដោយក្តីសង្ឃឹមថាពេលដែលប្តីបាត់ខឹងនឹងត្រឡប់មករកនាងវិញជួនកាលនាងក៏ចេញមកអង្គុយលេងនៅលើគ្រែមុខខ្ទមមើលមេឃមើលផ្កាយនិងស្រណោះខ្លួនដែលកំព្រីកំព្រាតាំងពីតូចក្រូចឆ្មាម្ដាយឪពុកក៏ពុំដែលឃើញមុខដែលរស់នៅជាមួយគេគ្មានទីពឹងនោះឡើយជួនកាលទៀតនាងក៏អង្គុយនៅក្នុងខ្ទមអុចចង្គៀងផ្លុងផ្លុងរហូតដល់យប់អាត្រៀតក៏យំលួងខ្លួនឯងឲ្យសម្រានលងលក់នៅក្នុងរាត្រីកាលនេះមួយនេះមួយជាមួយនឹងកូនដែលនៅក្នុងផ្ទៃមិនទាន់ឃើញពន្លឺថ្ងៃនោះពីមួយថ្ងៃទៅមួយថ្ងៃនាងចេះតែចាំមើលប្តីរបស់នាងត្រឡប់មករកនាងវិញហើយក៏ចេះតែសួរនាំគេឯងនៅក្នុងភូមិអំពីដំណឹងរបស់នាយកានតែគ្មានអ្នកភូមិណាបានដឹងអំពីដំណឹងរបស់បុរសគ្មានទំនួលខុសត្រូវនេះឡើយព្រោះនាយនេះបានសំងំលាក់ខ្លួននៅក្នុងផ្ទះនាងផល្លាដោយមិនហ៊ានចេញមកក្រៅឲ្យញាតិមិត្តណាបានឃើញខ្លួនទេហើយទុកឲ្យនាងផល្លាចេញរកស៊ីចិញ្ចឹមខ្លួនដែលជាប្រុសទៅវិញមិនយូរប៉ុន្មានគម្រប់ថ្ងៃដែលចន្ទធូត្រូវកើតកូនក៏ឈានចូលមកដល់លមុំពោះរបស់នាងក៏ចាប់ផ្ដើមឈឺនាងក៏ក្រឡេកទៅមើលឆ្វេងស្ដាំនៅក្នុងខ្ទមពុំឃើញមានសាច់ញាតិបងប្អូនណាម្នាក់សោះឡើយសូម្បីតែប្តីរបស់នាងដែលជាទីពឹងតែមួយគត់នៅក្នុងជីវិតរបស់នាងទឹកភ្នែកនៃសេចក្តីឯកាក៏ចាប់ផ្ដើមហូរស្រក់ចុះជាច្រើនដំណក់ធ្លាក់កាត់តាមផ្ពាល់របស់នាងរសជាតិនៃសេចក្តីឈឺចាប់ផ្លូវចិត្តនាពេលនេះ
គឺវេទនាជាងសេចក្តីឈឺចាប់នៃផ្លូវកាយរបស់នាងណាស់នាងមិនចង់ឲ្យកូនរបស់នាងកើតមកកំព្រីកំព្រីឪពុកម្ដាយដូចនាងនោះទេក៏ប៉ុន្តែតើឲ្យធ្វើដូចម្ដេចទៅបើពេលនេះពោះនាងក៏ឈឺជើងក៏ដើរមិនរួចរីឯសំលេងដែលស្រែកហៅឲ្យអ្នកចិត្តខាងមកជួយក៏ចេះតែខ្សោយទៅខ្សោយទៅនៅសល់តែបេះដូងដែលរក្សាក្តីសង្ឃឹមថាប្តីនឹងមកទាន់ហេតុការពេលនេះនៅក្នុងចិត្តចន្ទធូមិនសុំអ្វីឡើយបើសិនជានាងត្រូវស្លាប់ក៏នាងអស់ចិត្តដែរឲ្យតែបានឃើញមុខប្តីមកលើកទឹកចិត្តនាងតែបន្តិចនោះក៏ប៉ុន្តែគ្មានសោះឡើយសូម្បីសម្រាប់ជើងនាយកានមិនយូរប៉ុន្មានភ្នែករបស់នាងក៏ស្រវាំងកម្លាំងដែលនៅក្នុងខ្លួនក៏ចាប់ផ្ដើមអស់ត្រចៀករបស់នាងឮសូរសំឡេងអ្នកភូមិរញ៉េរញ៉ៃហាក់បីដូចជាកំពុងតែធ្វើអ្វីម្យ៉ាងវេលានេះចន្ទធូបានដាច់ខ្យល់ស្លាប់នៅក្នុងខ្ទមរបស់នាងជាមួយនឹងកូននៅក្នុងផ្ទៃបាត់ទៅហើយរីឯសំឡេងដែលនាងស្ដាប់ឮអំបញ្ញមិញនោះគឺជាសំឡេងអ្នកភូមិដែលទើបតែដឹងដំណឹងថានាងបានស្លាប់ហើយក៏នាំគ្នាមកធ្វើបុណ្យឲ្យនាងតែប៉ុណ្ណោះភ្ញាក់ខ្លួនព្រឺតចន្ទធូមើលទៅខ្លួនឯងមានសម្លៀកបំពាក់សហើយអង្គុយនៅលើចុងដើមប្រេងខ្យល់មុខផ្ទះរបស់នាងបាត់ទៅហើយពេលនេះទើបនាងដឹងថាមួយប៉ព្រិចភ្នែកដែលនាងបានបិទអំបញ្ញមិញនេះគឺបាន7ថ្ងៃបាត់ទៅហើយសំឡេងមេក្រូបុន7ថ្ងៃក៏បន្លឺឡើងនៅក្បែរត្រចៀករបស់នាងគឺមេក្រូនោះគេយកមកចងនៅនឹងដើមឈើដែលនាងកំពុងអង្គុយបីកូននោះសំឡេងអាចារ្យសូត្រមន្តដើម្បីក្រើនរំលឹកនាងឲ្យទៅរកជាតិកំណើតក៏ប៉ុន្តែវាហាក់បីដូចជារៀងយឺតពេលបន្តិចទៅហើយព្រោះភ្លើងគំនុំនិងសេចក្តីឈឺចាប់របស់ចន្ទធូនៅពេលនេះធំជាងធម៌របស់លោកអាចារ្យទៅទៀតហើយវាបានធ្វើឲ្យចន្ទធូคล้ายពីវិញ្ញាណធម្មតាទៅជាព្រាយក្រឡាភ្លើងដ៏កាចសាហាវកំពុងតែសូត្រធម៌មេឃក៏ចាប់ផ្ដើមងងឹតអាចារ្យសៃឃើញសភាពការមិនស្រួលនឹកស្រមៃដល់សម្ដីរបស់អ្នកភូមិដែលបាននិយាយតតគ្នាថាខ្មោចចន្ទធូនេះប្រកាសណាស់នឹងคล้ายទៅជាព្រាយក្រឡាភ្លើងលោកអាចារ្យក៏ចាប់ផ្ដើមដាក់មេក្រូចុះពីដៃហើយរំកិលគូតថយបន្តិចម្ដងបន្តិចម្ដងចេញតាមទ្វារក្រោយអ្នកភូមិដែលអង្គុយក្បែរនោះក៏ស្រែកសួរលោកអាចារ្យថាអេលោកអាចារ្យសៃទៅណាហ្នឹងលោកអាចារ្យសៃលិចនោមដាក់ខោជ្រុចជ្រុចហើយមិនមាត់អ្វីបន្តិចសោះឡើយតែលើកដៃចង្អុលព្រមទាំងបូនមាត់ប្រាប់អ្នកស្រុកទាំងអស់ដែលនៅក្បែរនោះឲ្យងាកក្រោយគ្រាន់តែងាកទៅភ្លាមអ្នកភូមិទាំងប៉ុន្មានក៏រំកិលគូតតាមអាចារ្យបន្តិចម្ដងបន្តិចម្ដងព្រោះឃើញចន្ទធូអង្គុយនៅពីក្រោយចាំស្ដាប់ធម៌របស់លោកអាចារ្យបានបន្តិចទាំងអស់គ្នាក៏រត់ចែកជើងគ្នាអ្នកខ្លះរត់ទៅឆ្វេងអ្នកខ្លះរត់ទៅស្ដាំអ្នកខ្លះក៏រត់មិនទាន់លោតតាមបង្អួចចេញក៏មានចាប់តាំងពីថ្ងៃនោះមកឲ្យតែពេលយប់
អ្នកភូមិតែងតែឮសូរសំឡេងចន្ទធូបំពេកូនរបស់នាងយ៉ាងអន្លង់អន្លូចក្នុងអត្តន័យស្ដីបន្ទោសឲ្យប្តីទាំងឡាយណាដែលមិនមានទំនួលខុសត្រូវលើក្រុមគ្រួសារចម្រៀងដ៏មានអត្តន័យយ៉ាងច្បាស់ដាស់តឿនកូនប្រុសរបស់នាងថាបើមានឱកាសគុំឲ្យធ្វើដូចឪពុករបស់គេនាងតែងតែច្រៀងបែបនេះហើយធ្វើសំឡេងឲ្យឮឮព្រោះខ្មោចនេះហាក់បីដូចជាចង់បញ្ជាក់អត្តន័យនៃចម្រៀងបំពេកូនរបស់នាងទៅឲ្យមនុស្សដែលនៅរស់បានយល់ពីអារម្មណ៍នៃសេចក្តីឈឺចាប់របស់នាងហើយជួយរកយុត្តិធម៌ឲ្យនាងអណាកូនអើយកូនកែងតើកូនកែងយកច្រើម្ដាយនៅបំភាសកុំយំណាកូនស្ងួនពីសៃចាក់នោយអំបើរថៃតែចោលយើងហើយសូរយាចាំងចាញ់ក្លែងធំធំកូនអើយកុំយំខ្លាចខ្លាអែងស៊ីកេងទៅណាស្ងួនណំនួនជីវីធំឡើងអើយឆវីកុំធ្វើដូចឲ្យពុកអើយហាអើងអើយធំឡើងកុំធ្វើដូចឪពុកមានយប់ខ្លះគេក៏ឮនាងច្រៀងបទសូរិយាចាំងចែងដែលរៀបរាប់អំពីជីវិតកំព្រារបស់នាងកាលដែលនៅរស់ផងដែរជួនគេឮចេញពីចុងដើមប្រេងខ្ចល់ជួនក៏ឮចេញពីក្នុងខ្ទមទុកចោលរួមជាមួយនឹងភ្លើងព្រាយផ្លុងផ្លុងចេញតាមប្រឡោះចិញ្ចៀងបាំងកន្ទេលរហែករបស់នាងវេលីអត្រិតដ៏សែនស្ងាត់ជ្រងំមួយមានសូរសំឡេងឆ្កែលូបន្តគ្នាផ្ទះអ្នកស្រែចំការក៏បានបិទទ្វារចូលសម្រាប់ចិត្តឈឹងដែលធ្វើឲ្យក្នុងភូមិហាក់មើលទៅមានសភាពស្ងប់ស្ងាត់ខុសពីធម្មតាការចូលសម្រាប់របស់អ្នកស្រែចំការនៅក្នុងភូមិនាពេលនេះមិនមែនព្រោះតែសេចក្តីនឿយហត់ពីការធ្វើការងារកាលពីថ្ងៃតែម្យ៉ាងនោះទេតែដោយសារតែនៅក្នុងភូមិមានសំឡេងបំពេកូនរបស់ចន្ទធូតាំងពីក្បាលល្ងាចមកម្ល៉េះសំឡេងបំពេកូនឮរហឹមរហឹមណាណាកូនអើយកូនកេងទៅកូនកេងយប់ជ្រៅម្ដាយនៅបំពេស្ងួនបានបន្តិចសំឡេងរទេះគោមកពីណាក៏មិនដឹងទាំងពាក់កណ្ដាលអត្រៀតទៅហើយមើលទៅហាក់បីដូចជាកំពុងតែបំរុងឆ្លងកាត់ទីនេះនៅលើរទេះគោមានបុរសម្នាក់និងស្ត្រីម្នាក់
ដែលមើលទៅម្នាក់ម្នាក់អាយុប្រហែលជា40ឆ្នាំប្លាយទៅហើយអ្នកបរទេសគោទាំងពីរអ្នកនេះហាក់បីដូចជាមិនមែនជាអ្នករស់នៅក្នុងស្រុកភូមិនេះទេនៅលើរទេះគោរបស់គាត់មានសុទ្ធតែបង្វិចខោអាវចានឆ្នាំងហើយបើមើលទៅតាមទំនងនេះអ្នកទាំងពីរអ្នកនេះគឺជាអ្នកដំណើរមកពីស្រុកឆ្ងាយទៀតផងកំពុងតែបរទេះគោត្រឹកត្រឹកមកចិត្តដល់មុខខ្ទមរបស់ចន្ទធូមេឃក៏ចាប់ផ្ដើមមានផ្លេកបន្ទោលព្រាកព្រាកផ្គរលាន់ឮសូរក្រាំងក្រាំងគោក៏ឈប់មីងតំដែលជាប្រពន្ធក៏សួរឡើងថារួចឈប់រកកកគោធ្វើអីអើវាហេដូចជាឮសំឡេងស្អីអាម៉ែវាជួយស្ដាប់គ្នាបន្តិចទៅមើលដូចជាសំឡេងបំពេកូនផងហើយដូចជាឮឡើងឮឡើងទៀតនេះពូសុភាពមិនបានឮសំឡេងមីងតំឆ្លើយតបវិញសោះទើបគាត់ក្រឡេកទៅមើលក្រោយស្រាប់តែឃើញមីងតំចំហមាត់ទាំងទឹកមុខភ័យស្លេកស្លាំងរីឯសរងរបស់គាត់ជោកទៅដោយទឹកនោមព្រោះតែគាត់បានឃើញខ្មោចចន្ទធូមានភ្នែកក្រហមលៀនថ្លែខ្លួនហើមស្ពុលអង្គុយបីកូនបំពេនៅខាងក្រោយរទេះគោពូសុភាពឃើញដូច្នេះហើយក៏ទះមីងតំមួយដៃដើម្បីឲ្យគាត់ភ្ញាក់ស្មារតីរួចហើយអ្នកទាំងពីរក៏លោតចេញពីលើរទេះរត់យ៉ាងលឿនចេញពីទីនេះបាត់ទៅពេលដែលពួកគាត់រត់បានមួយសន្ទុះក៏បានឃើញនារីម្នាក់ដែលមិនទាន់ចូលសម្រាកនោះទេគឺនាងកំពុងតែកាន់ចង្កៀងភ្លឺផ្លុងផ្លុងនៅឯមុខផ្ទះរបស់នាងតែតាមការពិតពួកគាត់រត់ចុះរត់ឡើងក៏មកដល់ផ្ទះចន្ទធូវិញដដែលហើយនារីនោះគឺជាចន្ទធូនឹងហើយគ្រាន់តែនាងបំភាន់ភ្នែកពូសុភាពនិងមីងតំតែប៉ុណ្ណោះប្តីប្រពន្ធទាំងពីរអ្នកនេះក៏បានរត់ចូលទៅប្រាប់អំពីដំណើររឿងរ៉ាវហើយក៏សុំផ្ទះរបស់នាងស្នាក់នៅក្រោយស្ដាប់រឿងរ៉ាវរបស់អ្នកទាំងពីរអស់ហើយចន្ទធូក៏មិនមានការភ្ញាក់ផ្អើលអ្វីសោះឡើយហើយក៏ហៅពូសុភាពនិងមីងតំចូលទៅក្នុងផ្ទះដោយមិនសួរនាំអ្វីច្រើននោះទេទាំងពីរអ្នកប្តីប្រពន្ធនេះសប្បាយចិត្តណាស់ក៏ចូលទៅក្នុងផ្ទះរបស់នាងដើម្បីសម្រាកមិនយូរប៉ុន្មានសំឡេងមាន់រងាវក៏បានបន្លឺឡើងរស្មីព្រះអាទិត្យក៏បានចាំងចែងចំមុខពូសុភាពគាត់មិនបានប្រយ័ត្នក៏បើកភ្នែកឡើងក្រឡាប់ខ្លួនធ្លាក់ពីលើចុងប្រេងខ្យល់មកលើដីសឹងបាក់ចង្កេះសំណាងល្អដែរដែលដើមប្រេងខ្យល់នេះមិនសូវជាធំណាស់ណាចំណែកឯមីងតំវិញពេលភ្ញាក់ដឹងខ្លួនមកដឹងថាយប់មិញគាត់សម្រាននៅលើចុងដើមប្រេងខ្យល់មុខខ្ទមតូចនោះក៏ប្រញាប់ប្រញាល់សម្រោតខ្លួនចុះមកដីយ៉ាងលឿនទាំងពីរអ្នកប្តីប្រពន្ធនេះក៏ប្រញាប់រត់រះរៀបចំបរទេះគោរបស់ពួកគាត់ចេញពីទីនេះហើយធ្វើដំណើរទៅមុខបាត់ទៅលុះវេលាថ្ងៃត្រង់ពូសៃដែលធ្វើជាអាចារ្យខ្មោចឲ្យចន្ទធូនោះក៏បានដើរកាត់មុខខ្ទមរបស់នាងដើម្បីទៅផ្ទះរបស់មេភូមិប្តឹងនាយកានដែលគាត់ទើបតែដឹងដំណឹងមកថានាយនេះលួចលាក់ទៅរស់នៅជាមួយនឹងក្មួយស្រីរបស់គាត់គឺនាងផល្លាដោយមិនបានរៀបការនោះឡើយវេលាកាលនោះម៉ោងប្រហែលជា12ថ្ងៃត្រង់បាត់ទៅហើយលុះដើរចិត្តដល់ខ្ទមរបស់ចន្ទធូស្រាប់តែពពកបាំងព្រះអាទិត្យមួយរំពេច
ម្លប់ក៏ចាប់ផ្ដើមក្របដណ្ដប់លើផ្លូវដែលគាត់កំពុងតែដើរបានបន្តិចសំលេងហៅសួរល្វើយល្វើយចេញពីខ្ទមចន្ទធូលោកអាចារ្យសៃមានដល់ឃើញប្តីខ្ញុំទេលោកអាចារ្យសៃក៏ក្រឡេកទៅមើលក្នុងខ្ទមនោះឃើញខ្មោចចន្ទធូកំពុងតែបែរមុខមករកគាត់ហើយធ្លាក់អណ្ដាតយ៉ាងវែងអន្លាយចុះមកក្រោមដោយដៃម្ខាងរបស់នាងកំពុងតែយោលអង្រឹងកូននៅក្នុងខ្ទមលោកអាចារ្យភ័យញ័រដៃញ័រជើងនៅក្នុងចិត្តទន្ទិញបាលីខុសផងត្រូវផងហើយក៏ឆ្លើយប្រាប់នាងថាចន្ទធូអើយកុំលងពូអីពូអត់ដឹងអីទេចាំពូទៅពឹងលោកមេឃុំឲ្យចាប់ប្តីនាងឲ្យនាងវិញលោកអាចារ្យនេះនិយាយតែប៉ុណ្ណេះក្នុងចិត្តលែងទន្ទិញបាលីអ្វីទៀតហើយគាត់ក៏យឹតអស់មួយទំហឹងជើងហុយដីទ្រលោមផ្អើលឆ្កែព្រុសពេញភូមិលុះរត់ចូលទៅដល់ក្នុងផ្ទះប្រពន្ធរបស់គាត់ឃើញប្តីរត់យ៉ាងត្រហេបត្រហបក៏សួរឡើងថាណែអើវាអីក៏ត្រហេបត្រហបម្ល៉េះវ៉ៃអើយម៉ែវាអើយខ្ញុំឃើញខ្មោចក្មួយចន្ទធូនៅក្នុងខ្ទមនោះនាងសួររោគអាការប្តីនាងយីអាយខ្មោចនាងនេះសាហាវអីយ៉ាងនេះចិនឡងទាំងថ្ងៃសំដោយពាក្យអ្នកស្រុកថានាងនេះគឺជាព្រៃមែនហើយអើនាងនេះជាព្រៃក្រឡាភ្លើងច្បាស់ណាស់ម៉ែវាតែឥឡូវនេះយើងទុករឿងនឹងម្លែកសិនទៅអង្គុយចុះសិនមកឲ្យបាត់ហត់បន្តិចសិនព្រោះខ្ញុំមានរឿងចង់ប្រាប់អ្នកទាំងពីរក៏អង្គុយចុះនៅក្នុងផ្ទះហើយក៏ចាប់ផ្ដើមនិយាយគ្នាអំពីនាងផល្លានិងនាយកានអ្នកនាងផល្លាក្មួយម៉ែវាឯងនឹងវាមិនដឹងជាទៅហៅអាការប្តីរបស់ចន្ទធូឲ្យនៅជាមួយវាអត់រៀបការតាំងពីពេលណាមកនោះទេកម្មពីមែនកម្មពីមែនអាការនេះវាគ្មានទៅស្រុកដូចដែលអ្នកភូមិនិយាយស្អីនោះទេវាសងំឲ្យក្មួយម៉ែវាឯងនឹងរកស៊ីចិញ្ចឹមវាណាមិញលៀបលឺដូច្នេះខឹងខ្លាំងណាស់ក៏លាន់មាត់ថាយីដល់ថ្នាក់នឹងផងមេខ្លានេះវាហ៊ានធ្វើបែបនេះផងខូចពូចខូចដំបូអញអស់ហើយមេក្មួយចៅមកសៀតនេះអញអត់ទុកនាងឯងទេតោះឲ្យវាទៅប្តឹងមេភូមិខ្ញុំមិនដឹងជាធ្វើយ៉ាងណាទេឲ្យលោកមេភូមិចាប់វាទាំងពីរអ្នកនេះទៅសួរឲ្យដឹងរឿងកុំទុកបែបនេះនាំឲ្យអាស្រ័យទេថាហើយអ្នកទាំងពីរក៏បានទៅជម្រាបដំណឹងដល់លោកមេភូមិហើយលោកមេភូមិក៏បានចាត់កម្លាំងសមត្ថកិច្ចរបស់គាត់ពីរនាក់ទៅហៅនាងផល្លានិងនាយកានមកសួននាំក៏ប៉ុន្តែដំណឹងនេះបានលេចលឺទៅដល់អ្នកភូមិធ្វើឲ្យអ្នកភូមិមានការក្តៅក្រហល់ក្រហាយនឹងនាយកានដែលជាមនុស្សមិនទទួលខុសត្រូវដល់ប្រពន្ធកូនបណ្ដាលឲ្យប្រពន្ធកូនស្លាប់យ៉ាងវេទនាជាពិសេសធ្វើឲ្យខ្មោចនេះខឹងសម្បាបំពេកូនរហូតអ្នកខ្លះមិនហ៊ានដើរកាត់ខ្ទមនោះដើម្បីទៅស្រែចំការសូម្បីតែពេលថ្ងៃហេតុនេះហើយពួកគេក៏មកជួបជុំគ្នានៅមុខផ្ទះរបស់លោកមេភូមិហើយស្រែកដើម្បីឲ្យលោកមេភូមិប្រគល់អ្នកទាំងពីរនោះមកឲ្យអ្នកស្រុកជាអ្នកដាក់ទោសវិញដោយការស្រែកទាំងកំហឹងរបស់ប្រជាជនលោកមេភូមិក៏បានចេញមកសម្របសម្រួលទោះបីជាយ៉ាងណាក៏ដោយ
អ្នកស្រុកនៅតែទៀមទាឲ្យលោកមេភូមិប្រគល់អ្នកទាំងពីរនោះទៅឲ្យពួកគេដាក់ទោសដោយពិបាកនៅក្នុងការដោះស្រាយអ្នកភូមិម្នាក់ក៏បានលើកឡើងថាពួកយើងមិនសុខចិត្តទេព្រោះតែពីរអ្នកនេះហើយចង្រៃគេពេញភូមិម្សិលមិញកូនខ្ញុំយំខ្លាំងណាស់លួងក៏មិនបាត់ម៉ែវាភ័យស្លន់ស្លោព្រោះខ្មោចវាខឹងប្តីវាវាបំពេកូនគ្មានខ្លាចគ្រូចាប់ខ្មោចអីនោះទេខ្ញុំចង់ឲ្យលោកមេភូមិមិនចាំបាច់ប្រគល់ពីរអ្នកនេះឲ្យពួកខ្ញុំក៏បានដែរតែលោកត្រូវយកពួកនេះទៅចងនៅក្នុងខ្ទមនាងចន្ទូទៅបើខ្មោចនោះមិនសម្លាប់វាលោកយកវាមកដាក់ទោសឬក៏ធ្វើអ្វីក៏ធ្វើទៅពួកខ្ញុំក៏មិនតវ៉ាដែរអញ្ចឹងមែនហើយយើងប្រគល់ឲ្យខ្មោចហើយធ្វើពិធីឧបកិច្ចឲ្យវាដោះស្រាយគ្នាវា3នាក់នឹងទៅណាមួយវាហាក់ដូចជាយើងបានជួយរកយុត្តិធម៌ឲ្យខ្មោចចន្ទូផងដែរណែធ្វើអញ្ចឹងដូចកើតទេអីហេបើលោកនៅតែរឹងចេះមិនជឿពួកយើងហើយបើនៅក្នុងភូមិមានអ្នកមានបញ្ហាដោយសារព្រៃនោះលោកគឺជាអ្នកទទួលខុសត្រូវណាហើយចុះខ្ញុំជាមេភូមិទោះបីជាយ៉ាងណាខ្ញុំក៏មិនអាចយកអប័យជំនឿមកលាយឡំទៅនឹងច្បាប់ដែរហើយខ្ញុំក៏ធ្វើការបម្រើបងប្អូននឹងហើយតើហើយណាហើយយ៉ាងណាអ្នកទាំងពីរនេះក៏មានទោសស្រាប់ទៅហើយអញ្ចឹងទេជាជាងឃុំនៅកន្លែងខ្ញុំក្រែងបងប្អូនថាខ្មោចវាមិនអស់ចិត្តហេតុនេះហើយចាំខ្ញុំធ្វើតាមបងប្អូនយកអ្នកទាំងពីរនេះទៅចងនៅក្នុងខ្ទមនោះចុះឲ្យបងប្អូនអស់ចិត្តតែបើមិនអីខ្ញុំសុំយកពួកគេមកកាត់ក្តីតាមច្បាប់ឲ្យណាតែខ្ញុំសូមបងប្អូនកុំឆ្លៀតឱកាសធ្វើអីផ្ដេសផ្ដាសដល់អ្នកទាំងពីរនេះឲ្យសោះណាទុកចិត្តចុះលោកមេភូមិគុំថាឡើយចូលទៅក្នុងខ្ទមវាយដំច្រំធាក់មនុស្សចោមសៀតទាំងពីរអ្នកនេះអីនោះគ្រាន់តែចូលទៅក្បែរពួកខ្ញុំក៏មិនហ៊ានចូលទៅក្បែរផងមិនអីទេអញ្ចឹងល្អហើយចាំខ្ញុំចាត់កម្លាំងពីរអ្នកឲ្យទៅយាមចុះអញ្ចឹងក្រោយពីស្រស់ស្រួលគ្នារួចហើយនៅវេលាពេលល្ងាចលោកមេភូមិក៏បានធ្វើតាមសម្ដីរបស់គាត់ដែលសន្យាជាមួយនឹងអ្នកភូមិដោយគាត់បានចាត់កម្លាំងរបស់គាត់ពីរនាក់រួមជាមួយនឹងអ្នកភូមិផងដែរនោះយកនាយកាននិងនាងផល្លាដើម្បីទៅចងទុកក្នុងខ្ទមរបស់ចន្ទធូដោយគាត់មិនទៅនោះទេព្រោះគាត់ចាត់ទុកថានេះគឺជាការរំសាយកំហឹងនិងភាពភ័យខ្លាចរបស់អ្នកភូមិគាត់រងចាំយកអ្នកទាំងពីរនោះមកកាត់ក្តីនៅថ្ងៃស្អែកហើយគាត់ក៏បានចោលសម្ដីទៅឲ្យកម្លាំងសមត្ថកិច្ចរបស់គាត់ឲ្យនៅយាមកាមទីនោះផងដែរក៏ប៉ុន្តែគាត់ក៏បានដឹងដែរថាកម្លាំងសមត្ថកិច្ចរបស់គាត់ក៏ដឹងអំពីរឿងខ្មោចចន្ទធូដែរពួកគេមិនហ៊ាននៅយាមទីនោះទេគឺគ្រាន់តែគាត់និយាយឲ្យរួចតែពីមាត់តែប៉ុណ្ណោះបើតាមមើលទៅក្នុងចិត្តរបស់គាត់ក៏មិនចូលចិត្តទង្វើនៃការនេះប៉ុន្មាននោះដែរគ្រាន់តែចូលទៅដល់មាត់របងខ្ទមរបស់ចន្ទធូភ្លាមខ្យល់ក៏បក់បោកយ៉ាងខ្លាំងគួចយកស្លឹកឈើនិងធូលីដីឡើងទៅលើអ្នកភូមិទាំងអស់ឃើញសភាពការមិនស្រួលក៏រត់រះឲ្យគ្នាគ្នាចាប់ចងអ្នកទាំងពីរនោះឲ្យជាប់នឹងសសរកណ្ដាលនៃខ្ទមនោះហើយក៏នាំគ្នាពោលឡើងថាណៃវួយចន្ទធូឯងសួរគេគ្រប់គ្នារកប្តីឯងឥឡូវនេះពួកយើងបាននាំមកហើយដោះស្រាយគ្នាឯងចុះដោះស្រាយរួចហើយក៏ឈប់លងបន្លាចអ្នកភូមិទៀតទៅថាមិនទាន់រួចពីមាត់ផង
អ្នកភូមិក៏នាំគ្នារត់ចេញពីខ្ទមនោះយ៉ាងលឿនសំដៅទៅផ្ទះរបស់គេរៀងរៀងខ្លួនអស់ទៅចំណែកឯអ្នកទាំងពីរនោះដែលកំពុងតែជាប់ចំណងនៅនឹងសសរកណ្ដាលក៏ចាប់ផ្ដើមមានអារម្មណ៍ភិតភ័យបន្តិចម្ដងបន្តិចម្ដងស្រែកអង្វរឲ្យគេជួយយ៉ាងណាក៏គ្មានអ្នកណាអើពើលុះវេលាយប់ស្ងាត់ឈានចូលមកដល់សំលេងបំពេកូនក៏លេចចេញពីចុងដើមប្រេងខ្យល់ម្ដងទៀតអ្នកទាំងពីរក៏ក្រឡេកទៅមើលតាមបង្អួចឃើញខ្មោចចន្ទធូរុំក្រណាត់សរត់ទេរត់តាយសក់ក្បាលឡើងសំពងភ្នែកហូរឈាមឲ្យរលាក់កំពុងបំពេកូនន័យការនឹងនាងផល្លាភ័យស្លន់ស្លោតែមិនដឹងត្រូវធ្វើយ៉ាងណាព្រោះដៃជាប់ចំណងចង់បិទភ្នែកក៏ត្របកភ្នែកឡើងរឹងបិទមិនបានសោះនោះឡើយបានបន្តិចចន្ទធូក៏លេចចេញនៅក្បែរខ្លួនរបស់ពួកគេបំពេកូនបណ្ដើភ្នែកសម្លឹងមកមើលមុខអ្នកទាំងពីរនេះបណ្ដើក្នុងទឹកមុខចងគំនុំជាខ្លាំងរីឯអ្នកទាំងពីរនេះក៏ស្រែកយំអង្វរនាងឲ្យលើកលែងទោសឲ្យចន្ទធូហុចកូនរបស់នាងទៅឲ្យនាយកានមើលហើយសួរថាអើកូនយើងស្អាតទេបងនាយកានក៏អោនចុះមើលកូនរបស់ខ្លួនពីដំបូងគេមិនឃើញមានអ្វីក្រៅពីគល់ឈើនោះទេតែបានបន្តិចក្រោយមកសំឡេងកូនក្មេងក៏ស្រែកយំឡើងនាយកានបានឃើញកូនងាប្រុសតូចមួយគួរឲ្យស្រឡាញ់ណាស់កំពុងតែយំក្នុងដៃនាងព្រាយក្រឡាភ្លើងតែគួរឲ្យសោកស្ដាយគេមិនអាចមើលឃើញកូននេះយូរនោះទេព្រោះក្មេងនេះក៏បានរលាយបន្តិចម្ដងបន្តិចម្ដងคล้ายទៅជាឆ្អឹងខ្មោចបាត់ទៅហើយនាងព្រាយក៏បានលូកដៃទៅចាប់ចំកនាយកានហើយក៏បានកាច់បំបាក់ករបស់គេស្លាប់នៅក្នុងគ្រានោះទៅចំណែកឯនាងផល្លាភ័យឡើងធ្វើភ្នែកស្លើលែងដឹងខ្ចលអ្វីទាំងអស់លុះព្រឹកឡើងអ្នកភូមិក៏បាននាំគ្នាមកមើលក៏បានឃើញខ្មោចនាយកានស្លាប់ទាំងដៃជាប់ចំណងដោយមិនដឹងមូលហេតុហើយត្រូវលោកមេភូមិបញ្ជាឲ្យកម្លាំងសមត្ថកិច្ចរបស់គាត់យកទៅដុតចោលនៅក្រោយវត្តបាត់ទៅរីឯនាងផល្លាក៏ភ័យលែងដឹងខុសត្រូវអ្វីទាំងអស់ត្រូវពុស័យនិងមិញលៀបយកទៅស្រោចទឹកអស់ជាច្រើនវត្តក៏នៅតែមិនជាហើយក៏ក្លាយជាមនុស្សឆ្កួតដើរបន្លាចក្មេងៗពេញទាំងភូមិក្រោយហេតុការណ៍នោះកើតឡើងអ្នកភូមិក៏លែងមានឮសំឡេងបំពេកូនបន្តទៀតដែរហើយប្រជាជនក៏បានស្ងប់ចិត្តផងដែរនឹងបាននិមន្តព្រះសង្ឃឲ្យសូត្រមន្តបណ្ដេញព្រាយបិសាចនៅក្នុងភូមិក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយខ្ទមរបស់ចន្ទធូក៏មិនមានអ្នកហ៊ានដើរឆ្លងកាត់យប់ប្រលប់នោះទេព្រោះនៅមានអារម្មណ៍ថាការលងបន្លាចដ៏ស្ដែងរបស់នាងចន្ទធូស្ថិតនៅថ្មីថ្មីនៅឡើយលោកអ្នកទស្សនាជាទីរាប់អានរឿងព្រាយក្រឡាភ្លើងសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុចទៅលើពាក្យ Subscribe
ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីថ្មីសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកចេះនិពន្ធរឿងនិទានថ្មីថ្មីចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីចិត្តទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា